សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើនំដូណាត់នេះគឺជាសំណពរពីបងប្អូនច្រើនគ្នាដែលសូមឲ្យខ្ញុំធ្វើដូណាត់ឥឡូវនេះគ្រឿងសំដែលយើងមានគឺដូចមានយើងត្រូវការទឹកដោះគោទឹកដោះគោនេះទឹកដោះគោខុំខុំខ្ញុំបានដាក់ក្នុង microwave 1នាទីហើយខ្ញុំទុកវាប្រហែល5នាទីអញ្ចឹងទៅឲ្យវារៀងខុំខុំហើយអានេះប៊ឺរីយើងត្រូវការឲ្យប៊ឺរលាយអស់ហើយនេះគឺជាម្សៅ all purpose flour ហើយខាងនេះខ្ញុំមានអានេះស្ករនេះសម្រាប់លាយជាមួយម្សៅហើយអានេះស្ករដែរស្ករនេះសម្រាប់លាយជាមួយទឹកមេនំប៉័ងរបស់យើងអានេះមេនំប៉័ងរបស់យើងវាមានរូបចែកដបនេះហើយយើងត្រូវការអំបិលបន្តិចពុំមាន់មួយហើយទឹក vanilla extractនៅ extract okay មនុស្សបងយើងនឹងលាយមេម្សៅយើងសិនមេនំប៉័ងនេះយើងដាក់ចូលក្នុងទឹកដោះគោខុំខុំនេះដាក់ឲ្យវាមានប្រៀបប្រែប្រួលណាយើងដាក់មេក្នុងហ្នឹងហើយយើងដាក់នេះស្ករម្សៅព្រាកាហ្វេយើងដាក់ចូលក្នុងហ្នឹងដែរហើយយើងកូរវាមេនំប៉័ងនេះធ្វើឲ្យនំដូណាត់យ៉ាងហ្នឹងឡើងប៉ោងហើយធ្វើឲ្យនំហ្នឹងវាមានជាតិទន់យើងទុកមេនំប៉័ងហ្នឹងប្រហែល15នាទីហើយបន្ទាប់មកយើងមកធ្វើម្សៅយើងម្សិនវល់យើងយើងដាក់ប៊ឺលេហ្នឹងពងមាន់ស្ករហើយនឹងទឹកវ៉ានីឡាអង្គាយវាបាក់យឹកទឹកហ្នឹងទឹកជាមួយមេហ្នឹងហើយដាក់អំបិលហើយដាក់ម្សៅយើងយើងវាយម្សៅនេះ5នាទីយើងរយម្សៅយើងលាងកន្លែងឲ្យស្អាតណាអូខេឃើញទេយើងចង់ឲ្យវាយឺតអញ្ចឹងណាបានម្សៅយើងទន់ល្អហើយឡើងឃើញទេyou want it to be stretchy look the so young ដាក់ចូលក្នុងនេះនៅក្នុងនេះយើងដាក់ទឹកខុំខុំណាទឹកខុំមកក្តៅពេកយើងដាក់អញ្ចឹងទៅឲ្យម្សៅយើងរហ័សឡើងពីព្រោះម្សៅមេហ្នឹងវាត្រូវការកម្ដៅណាតែយើងដាក់ទឹកខុំខ្លួនឲ្យវារហ័សមកស្ដោរហើយយកអីគ្រាប់មួយយកម្សៅយកកសាយមួយស្អាតយើងគ្រប់វាចោលឥឡូវនេះខ្ញុំគ្រប់ម្សៅហ្នឹងទុកមួយម៉ោងឲ្យវាប៉ោងភេឆានពេលខែរងាខ្ញុំដាក់ត្រាំទឹកក្តៅអញ្ចឹងខុំបើខែក្តៅវិញយើងមិនចាំដាក់ត្រាំទឹកក្តៅទេខ្ញុំនឹងបង្ហាញបងប្អូនរបៀបធ្វើទឹកស្ករដូណាត់ហ្នឹងខ្ញុំនឹងធ្វើ3មុខមុនរបស់ខ្ញុំធ្វើវ៉ានីឡាហើយទឹកដារ៉េនហើយស្ករmaple ឥឡូវខ្ញុំធ្វើវ៉ានីឡាមុនចុះហើយខ្ញុំមានម្សៅស្ករនេះ powder sugar
powder sugar ទឹកការម្សៅស្ករទឹកស្ករនេះយើងធ្វើរបៀបដូចគ្នាយើងប្រើស្ករម្សៅអឺមួយខាប់ហើយទឹកដោះគោ20ព្រាបាយយើងអាចប្រើទឹកដោះគោឬមួយយើងអាចប្រើទឹកសាបហើយយើងក៏ដាក់ទឹកក្រអូបដូចជាបើយើងប្រើទឹក vanilla យើងដាក់ vanilla បើយើងចង់ប្រើទឹក drain យើងដាក់ទឹក drain ភាគច្រើនយើងប្រើតែមួយខាប់ហើយទឹកសាប20ព្រាឬមួយទឹកដោះគោ20ព្រាហើយបើយើងចង់ដាក់អំបិលយើងដាក់អំបិលបន្តិចទៅកុំឲ្យវារៀងភ្លានេះទឹកស្ករ vanilla ធម្មតាហ្នឹងត្រេនៅគ្នាយើងប្រើអ្នកទឹកត្រេណាប្រើដាក់មកសុបព្រាបមកសុបព្រាបកាហ្វេអូខេមកសុបព្រាបកាហ្វេនេះពណ៌លឿងណាមិនដាក់មកប៉ុណ្ណឹងសិនយកនេះអូអាកោមួយពីបុកលឿងលឿងពេកនេះទឹកមេពូយើងត្រូវការនេះស្ករមេពូអូខេឥឡូវខ្ញុំប្រើអានេះអានេះយើងត្រូវដាក់មួយមិញច្រឡំមួយកន្លះមិញអូខេនេះ2 3អូខេ4មួយព្រោះខាប់ហើយដាក់នេះយើងកូរវា This is maple Okay I'm making maple and bacon set ដាក់ទៅវាហើយម្លៃសិនអូខេឥឡូវ3មុខឡើងខ្ញុំមើលម្សៅខ្ញុំម្សៅខ្ញុំគ្របទុកហ្នឹងនេះវាឡើងប៉ោងតិចហើយដាក់ស្អាតហើយយើងរោយម្សៅនេះតិចណាយើងបដាក់លុញម្សៅយើងឈើនេះណាមិនវាហែមកមេដៃរបស់យើងក្រាស់មេដៃរបស់យើងណាតោះមកយើងយកបដាក់បដាក់កាត់ដូណាត់ណាខ្ញុំអត់មានតែខ្ញុំយើងអាចយកបដាក់ដំបងមូលចេះក៏បានដែរណាបើយើងមានប្រដាប់ប្រដាប់កាត់ដូណាត់ល្អដែរហើយខ្ញុំអត់មានខ្ញុំប្រើអានេះខ្ញុំចេះស្កាត់មួយចឹងខ្ញុំជលុបម្សៅណាកុំឲ្យវាស្អិតជាប់ណាហើយពេលយើងកាត់นมហើយយើងយួរកសែងយើងគូវាទុកឲ្យนมឡើងបន្តិចសិនគូវាទុកចោលសិនណាពេលយើងចាក់ដើមជានំយើងណាអូខេយើងប្រើបាញ់ម៉ាក់ណាក៏បានដែរដាក់ But make sure your oil is 350 degree ជៀនវាឲ្យកាត់ទៅ fast ជៀនវាលឿនអ
ដល់យើងជ្រលក់ស្ករតាមនៅក្តៅយកសតិកមេពោដាក់ bacon put some bacon on here baby bacon នេះជ្រលក់វាGood. Mm-hmm. See that at the store? It's plain. Good. Five IM. Delicious.Nice, soft, and fluffy. Good. Let's try them today. Let's do it. Yummy. Awesome. Nice, soft, moist. I like the bacon. I'm bacon. Video for donut.បងខ្ញុំចាប់ត្រឹមនឹងហើយហើយបើចូលចិត្តវីដេអូនេះសូមចុច like មួយមកហើយបើមិនតា subscribe ទេចុច subscribe មួយហើយចាំជួបគ្នានៅសប្តាហ៍ក្រោយទៀតសូមអរគុណច្រើនហើយជម្រាបលា bye bye